តោះបងប្អូនជំរាបសួរនៅក្នុងនេះដែរយើងមករីវីវពីរបៀបធ្វើ passion cream ម្ដងហើយក្នុងនេះដែរយើងមកញ៉ាំកាហ្វេញ៉ាំ passion នៅហាងរបស់បងអូនតែដល់ដល់ពេលយើងមកចាស់ហាងគេ level យើងមកលួចធ្វើ passion cream ញ៉ាំខ្លួនឯងម្ដងលេខឡើងកន្លែងចុះឃើញ cream គេនៅសល់យើងចាំអីទៀតចាប់ផ្ដើម go work ដាក់ញ៉ាំខ្លួនឯងកុំឲ្យម្ចាស់គេដឹងអញ្ចឹងជាតបងយើងមកប្រើ passion ចំនួន3គ្រាប់ហើយ passion នេះនិយាយពីល្អមែនតើកាត់មកហ្នឹងគឺថាសាច់នឹងណែនពេញបឹបហ្មងហើយ3គ្រាប់ហ្នឹងគឺថាអែមហ្មងដាក់ទៅមកជូរអែមឆ្ងាញ់ហ្មងអញ្ចឹងយើងក៏មកអង្គយូរយើងទៅធ្វើ passion cream ញ៉ាំទាំងអស់គ្នាតោះជីសានធ្វើ passion cream ហ្នឹងអ្វីដែលឆ្ងាញ់ជាងគេគឺ cream ហ្នឹងហើយហើយថ្ងៃនេះដែររូបមន្តគ្រីមរបស់បងប្អូនខ្ញុំនៅហាងរបស់បងប្អូនខ្ញុំគឺថាអែមខ្លាំងមែនទែនបងប្អូនហើយញ៉ាំហើយគឺជាប់ចិត្តតែម្ដងខ្ញុំអត់ដែរបានញ៉ាំគ្រីមនៅកន្លែងណាផ្សេងដែរឆ្ងាញ់ដូចនៅហាងគាត់ទេអ្នកដែលចូលចិត្តញ៉ាំគ្រីមឈីសគេហៅគ្រីមឈីសម៉ាស្អីចេះបងប្អូនម៉ាអីតូតូនេះម៉ាញេតូអេម៉ាឈីសម៉ាទីតូអេមិនស្អីគេចេះម៉ាឈីហេតូម៉ាឈីហេតូហ្នឹងហើយគ្រីមឈីម៉ាឈីហេតូជាមួយនឹងផាសិនហ្នឹងគឺថាត្រូវគ្នាមែនទេបងប្អូនដាក់ទៅគឺថាជាតិហើយរមួតចប់មាត់ហ្នឹងហើយយើងញ៉ាំផាសិនទៅវាជូរអែមហើយត្រូវអាឈីម៉ាឈីហេតូហ្នឹងទៀតអូយដាក់ទៅនិយាយពីអែមមែនទេរសជាតិទីហើយជូអែមឆ្ងាញ់ល្មួតអីម៉ាក់អែមមកគេដែរណាបងប្អូនហើយយើងដូចថាយើងចង់ញ៉ាំរបស់ហ្វ្រីយើងមកគោវឹកញ៉ាំខ្លួនឯងចឹងទៅកុំឲ្យម្ចាស់គេដឹងក្នុងនេះដែរយើងមកលួយពី view ហើយក៏អត់ឲ្យម្ចាស់គេដឹងដែរចាំមើលថាខ្លួនឯងថាអាចធ្វើញ៉ាំឆ្ងាញ់ដូចម្ចាស់គេធ្វើដែរអត់ចឹងណាឥឡូវចាប់ផ្ដើមធ្វើទៅគឺថាលទ្ធផលចេញមកគឺតំណងដែរហ្នឹងហើយយើងកូវឹកហើយយើងដាក់ថែមស្ករ 25% ចូលខ្វឹបកូវឹកឲ្យចូលជាតិហើយយើងក៏ចាប់ដាំត្រងយកទៅទឹកបានហើយហើយក្របវាហ្នឹងយើងបោះចោលទៅតែគេមិនដឹងថាយកក្របវាទៅធ្វើអីដែរបើយើងអត់ចង់ញ៉ាំក្របឥឡូវយើងបោះក្របនឹងចោលតែយើងត្រងយកទៅទឹកបានហើយចាចាប់ដាំត្រងហើយបច្ចេកទេសនៃការធ្វើក៏មិនដឹងធ្វើរបៀបម៉េចដែរយើងក៏ឃើញតំណងធ្វើអញ្ចឹងវាធ្វើអញ្ចឹងដែរទៅជាស្ដីមិនដឹងថាក្នុងហាងហ្នឹងម្ចាស់គេធ្វើរបៀបម៉េចទេយើងធ្វើតាមរបៀបការចេះខ្លួនឯងអញ្ចឹងណាតែត្រង់អស់មកហើយរសជាតិផាសិនហ្នឹងគឺថាអែមមែនទែនរសជាតិជូរអែមឆ្ងាញ់ល្មមហ្មងដាក់ជាមួយនឹងឈីសគេនោះអូយនិយាយពីខ្ទិះបងប្អូនអើយដាក់ទៅខ្ទិះល្មួតជាប់មាត់ហ្មងញ៉ាំហើយគឺថាអែមចប់ចិត្តហ្មងហើយខ្ញុំកន្លងមកនេះអត់ដែរបានញ៉ាំឈីសដែលឆ្ងាញ់ចឹងឯងហើយបងប្អូនចង់ញ៉ាំឈីសដែលមានរសជាតិឆ្ងាញ់ជើញទៅហាងកាហ្វេនីម៉ឺនកាហ្វេនៅក្បែរសាកលវិទ្យាល័យ UME ចាគឺថាតម្លៃសមរម្យរសជាតិឆ្ងាញ់ចប់ចិត្តតែម្ដងនេះមើលអ្នកភ្លក់ផងគឺថាអែមហ្មងចូលចិត្តណាស់បងប្អូនហើយគឺលេខ1